ចា៎នាងគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាស៊ីនយូប៊ីនដែលបង្ហាញម៉ូដបែបនេះស្មានតែបរទេសចា៎ជាការប៉ុណ្ណេះដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយពីតារាសម្ដែងស្រីដល់ល្បីឈ្មោះរបស់ប្រទេសកម្ពុជាយើងកញ្ញាស៊ីនយូប៊ីន ចា៎ដែលមានការគ្រប់គ្រងជាច្រើនសន្ធឹកសន្ធាប់ពីមហាជនជាច្រើនចា៎ចំពោះទេពកោសលនិងសម្រស់របស់តារាស្រីរូបនេះចា៎ជាស្ដែងផងដែរនោះតារាស្រីរូបនេះតែងតែបង្ហាញភាពចាស៊ីវិល័យរបស់ខ្លួនជារឿយៗចា៎តាមបណ្ដាញសង្គមរបស់ខ្លួនជាមួយនឹងការតុបតែងខ្លួនប្លែកៗចា៎តែម្ដង ចាក់ក្នុងនោះផងដែរថ្មីថ្មីនេះតារាស្រីរូបនេះបានទម្លាយនៅរូបភាពប៉ុន្មានសន្លឹកដែលខ្លួនបានដើរបង្ហាញម៉ូដចាលឺឆាដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងចាក់ក្នុងនោះស៊ីនយូប៊ីនបានដើរបង្ហាញម៉ូដក្នុងឈុតចាប់ពណ៌បៃតងចាបែបស្លេកចាភ្លេចភ្លេចពិតជាស្រស់ស្អាតខ្លាំងចាមែនតែនដោយឡែកទៀតសោតសកម្មភាពទាំងនេះ ចាដែលនាងបានដើរម៉ូតគឺស្ថិតក្នុងឈុតឆាករឿងចាព្រំលិខិតលំអៀងចាដែលបានដើរជាតួស្រីនុតចានឹងឈុតដើរម៉ូតស្ថិតក្នុងភាគទី 49 នៃរឿងចានេះផងដែរចាអ្វីដែលកាន់តែពិសេសទៀតនោះគឺក្នុងរឿងនោះចាតារាស្រីរូបនេះចាបានសម្ដែងដើរតួជាកូនប្លុក ចាំថែមទៀតផងដែលធ្វើឲ្យរឿងនេះកាន់តែទទួលបានការគាំទ្រជាច្រើនផងដែរចា៎ចាតបតខ្លឹមសារព័ត៌មានខ្លីនៃនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា